thank you ក្រុមប៉ាឡេអ៊ីសរ៉ាអែលបានរេរាំងក្រុមបាតកោដែលបានប្រមោទពលំគ្នាធ្វើសកម្មភាពតវ៉ានៅខាងក្រៅកេហដ្ឋានរបស់នាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកបេនចាមីនណេតានយ៉ាហូកាលពីថ្ងៃសៅរ៍សប្តាហ៍នេះចំពោះមុខការរិះរិះដាល់អរំខឹងសម្បាររបស់ប្រជាជនជំវិញភាពប្រជាធិបតេយ្យដែលបានបដាលឲ្យមានការវិប្រហាដ៏ប្រឡាយកាលពីខែតុលាដោយក្រុមហាម៉ាសប៉ាឡេស្ទីនឬសហគមន៍ជាច្រើននៅក្បែរដំបន់កាសាស្ទ្រីបនេះបតាមការចិញ្ចាយដោយទីភ្នាក់ងារព័ត៌មាន រយតើនៅថ្ងៃអាទិត្យទី5ខែវិច្ឆិកាឆ្នាំ2023ក្រុមបាតកោដែលមានមនុស្សខ្ទង់រយអ្នកបានព្យាយាមទម្លុះចោររៀងការពាររបស់ប៉លីសដែលត្រូវបានដាក់នៅជំវិញកេះហឋានរបស់លោកណេតានយ៉ាហូនៅទីក្រុងហ្សេរុយសាឡឹមពួកកេះបានព្យាយាមឲ្យលោកនាយករដ្ឋមន្ត្រីចុះចេញពីតំណែងហើយចិញ្ចានអ្នកទៀតបានស្នើឲ្យមានបត្យជបាញ់ជាមួយក្រុមហាម៉ាស់ដើម្បីសម្រប់សម្រួលឱកាសបានវល់ត្រឡប់មកវិញនៃចំណាប់ខ្មាំងច្រើនជាង រយអ្នកដែលត្រូវបានចាប់ពង្រត់ពីអ៊ីស្រាអែលយកទៅដំបានកាហ្សាអំឡុងការវិប្រហាកាលពីខែមុនមកទណ្ឹងពេលនេះលោកណេតានយ៉ាហូមិនបានបញ្ជាការទៅទួលខុសត្រូវផ្ទាល់ខ្លួននោះទេសម្រាប់ភៀប្រាយច័យដែលបានបណ្តោយឲ្យមានការវិប្រហាទ្រងត្រីធំយ៉ាងភញាក់ប្អល់ដែលបានមើលឃើញកំមិនកំព្លើងអារបរយអ្នករបស់ក្រុមហាម៉ាស់សម្រកចូលលុកលុយដំបានភៀខាងតំបងអ៊ីស្រាអែលកាលពីថ្ងៃទី7ខែតុលាហើយបានសម្រាប់មនុស្ស ជាង1400នាក់និងចាប់មនុស្សយ៉ាងហើយ240នាក់ទៀតយកធ្វើជាចំណាត់ខ្មាំងក៏បញ្ជាក់ថាអ៊ីស្រាអែលបានច្រានចោលការអំពាវនាវឲ្យមានបទឈប់បាញ់សម្រាប់សង្គ្រាមរបស់ខ្លួននៅតំបន់កាសាហើយកាលពីថ្ងៃសប្តាហ៍នេះលោកណេតានយ៉ាហ៊ូផ្ទាល់បានទៅไซต์សំបីតាកាស្នើសុំឲ្យមានការប្រាកប្រយុទ្ធគ្នាជាបណ្ដោះអាសន្នក្នុងបបផហេតមនុស្សធម៌ពីសํานះរដ្ឋមន្ត្រីការប្រទេសអាមេរិក ក្រោយកិច្ចជួបពិភាក្សាគ្នាទោះបីមុនពេលផ្ទុះសង្គ្រាមទៅហើយលោកណេតានយ៉ាហូគឺជាបកគលដ៏ចម្រងចម្រាស់ម្នាក់ដោយរូបលោកប្រឈមការចាប់ប្រកាន់បាត់ល្មើសពករលួយហើយបានព្យាយាមជំរុញផែនការមួយសម្ដៅរដ្ឋបတ်អំណាចតឡាការដែលបានបង្កឲ្យមនុស្សអឺរ៉ុបសាប់ម៉ឺននាក់ចេញមកធ្វើបាតកម្មតាមដងផ្លូវនេះពេលកន្លងមកកម្មវិធីនេះឧបត្ថម្ភដោយเภสជ្ជៈពៅកម្លាំងខារ៉ាបា